本当可愛いわ。あんな模様袋なんだ。ជំរាបសួរបងប្អូនទាំងអស់គ្នាគិរិគិរិនេះឥឡូវហ្នឹងខ្ញុំសូមបង្ហាញស្ករគ្រាប់អូខេសិនគ្រឿងអូកាស៊ីអូកាស៊ីនេះស្ករគ្រាប់របស់ជប៉ុនណាខ្ញុំជាមួយនឹងប្តីមួយម៉ាក់ក្មេងហ្នឹងទៅញ៉ាំអីនៅហាងហើយឃើញស្ករគ្រាប់ជប៉ុនដល់គួរឲ្យចាប់អារម្មណ៍មួយនេះឃើញមុខដូចតុក្កតាជប៉ុននេះបងប្អូនយីចាំទីមកស្ទើរឃើញខ្ញុំទិញពីកញ្ចប់តម្លៃវាហ្នឹងតែ2ដុល្លារមកប្រអប់ហ្នឹងណាហើយឃើញវាមានរូបហ្នឹងឃើញរូបឆ្មាចារូបឆ្មាចាគេដាក់បាតជើងឆ្មានេះហើយគេសរសេរជាភាសាជប៉ុនគឺញ៉ាំញ៉ាំញ៉ាំហ្នឹងគឺញ៉ាំហ្នឹងភាសាជប៉ុនគឺឆ្មាណាដូចខ្មែរហៅមែវមែវជប៉ុនហៅញ៉ៅញ៉ៅអញ្ចឹងណាចាហ្នឹងស្គរម៉ែខ្ញុំគាត់ថាស្គរតានេះឃើញទេឥឡូវមើលច្បាស់និយាយវិញមកតោះឥឡូវខ្ញុំមើលអាស្គរគ្រាប់មួយនេះមកប្រអប់វា2ដុល្លារដូចជា60សេនបើយើងនិយាយជាលុយខ្មៃយើងផែមកប្រអប់ហ្នឹងផែ10000ណាអញ្ចឹងឥឡូវតោះទៅហែកមួយមើលថាតើវាស្អាតប៉ុន្មានបងបងប្អូនដតៃទៀតខ្ញុំជឿថាក៏ចង់ឲ្យខ្ញុំហែកបង្ហាញមើលដែរម៉ាក់ក្មេងខ្ញុំក៏ថាអានឹងស្គរគាត់ថាអញ្ចឹងអូខេសាអេតូហាសាមីមកតិចទេតើឲ្យម៉ែក្មេងខ្ញុំក៏យកត្រៃយកមកឲ្យក៏សងគូនេះអូខេសាគិតតិចមកដល់ថាវីដេអូឥឡូវហ្នឹងខ្ញុំឲ្យម៉ាក់ក្មេងខ្ញុំក៏ហែកកាត់ឲ្យណាកាត់ហ្សែមបើមកអីក៏ហ្វាន់មកអីក៏មកកឥឡូវហ្នឹងឲ្យម៉ែក្មេងគាត់កាត់ទាំងពីរក៏ប្រកបយកត្រៃមកកាត់ឲ្យយើងតោះកូនក្រដូចតុក្កតាជប៉ុនអញ្ចឹងអានេះវិញកុយកុយកុយអាឡូនឹងអាម៉ាក់ក្មេងក៏បើវិញអូខេសិនអាគេតេមីសេតេអាគេចាណូអាគេរអ៊ីកូអាគេចៅតណកាមីអានដេមណៃតអូខេសិនអានអាតូហាអាអូសារ៉ាកណាឈីរយអូសារ៉ាកណាក្រយអូសារ៉ាម៉ូដៃបើដែរឥឡូវឲ្យគាត់យកចានមកសិនឲ្យកូនបើកទទួលមើលយ៉ាងទៅកូនយូមីណាបងប្អូននិយាយទៅស្គរគ្រាប់នៅស្រុកនេះខ្ញុំជឿថាពេលបងប្អូនមកលេងជប៉ុនឃើញរបស់ផ្លែផ្លែឲ្យបងប្អូនកុំភ្លេចទិញជាអនុស្សាវរីយ៍ត្រឡប់ទៅស្រុកយើងវិញផងណានេះមើលហ៎បងប្អូនគួរឲ្យស្អាតអត់យើងមកទៅគឺយើងគិតថាមកកញ្ចប់10000មកយើងទិញយើងទិញផ្ញើមិត្តភក្តិយើងជាកដោកាសនាគេតិមែនណាអាណាអានោខ្វៃអីអាឡោអូកាសមីសេតេជឿតាមតេមីសេតេណានអាឡបហាញសិនមុខតុក្កតាជប៉ុនណាអូខេកាសគិតទេថានេះមកណៃដល់ស្បងសត់មកប្រាំងកាសស្បងសត់これ終わりបោកផ្ះសុនយមនីជាបោក
ឯងមើលខាងក្រោយមានគីម៉ូណូមានសក់មានអីតំណងតែស្បោងសត្វហ្មងភ្នែកអីមានអីមកកំ ple នេះប៉ុន្តែខាងស្គរគ្រប់នេះកូនចាំងអ្ហ៎នេះកូនចាំងអាណាកាវ៉ៃនេះកូនចាំងអីកូនដូរីこれかな、うん、これピング、うん、見せて見せてパーマ組パハンやろカットឲ្យ1爆ប្រះដូចតែគ្នាហ្នឹងអាយអូយម៉ែក៏មិនសើចអើយជប៉ុនឯងជប៉ុនបោកប្រះឯងអញ្ចឹងប្តីខ្ញុំក៏ប្រាប់ថាជនជាតិជប៉ុនណាគេចូលចិត្តធ្វើរបស់អីញ៉ាំដែលសសអញ្ចឹងទៅវាអត់ដាក់លាក់អត់ដាក់អីអញ្ចឹងទៅវាអត់ប៉ះពាល់សុខភាពអញ្ចឹងហេអូខាសាំងក៏នេះមកសាតូខណៈរីស្កាសុំចាក់សាតូដាក់កាមៀឥឡូវនឹងខ្ញុំញ៉ាំមួយហ៎បងប្អូនមើលណាឥឡូវខ្ញុំញ៉ាំមួយហ៎បងប្អូនណាផ្អែមช็อกโกแลตนังกะช็อกโกแลตโตช็อกโกแลตนังข้างข้างข้างเขียวสกอร์อืมฉุยช็อกโกแลตอืมเน่เคยยี่บ้องๆอันนี้มุกวะมึงมึกจะบ้านติ๊กยังមកចាំមកចាំមកចាំគ្នាបងប្អូនហើយខាងក្រោយគេដូចសក់អញ្ចឹងដូចសក់ដូចសពុតគីម៉ូណូអីអញ្ចឹងណាឥឡូវហ្នឹងខ្ញុំថតឲ្យបងប្អូនមើលលំអិតហ្នឹងខ្ញុំថតឲ្យបងប្អូនមើលលំអិតណានេះឥឡូវខ្ញុំយកអាស្អាតមួយនេះបងប្អូនបើយើងមើលខាងក្រោយនេះគឺមានសក់នេះសក់ណាហើយមានបូពួកជនជាតិជប៉ុនណាស្រីដែលពាក់គីម៉ូណូគេមានបូចងសក់គេលើកសក់ហើយគេបួងសក់ហើយគេដាក់បូក្រហមពីលើហើយខាងខ្នងនេះអាពណ៌បៃតងនេះគឺសពតអាគីម៉ូណូជប៉ុនហ៎គេចងអីពីក្រោយធ្វើបូហ៎ហើយបើយើងមើលពីមុខគឺគេគូមុខមាត់អីអញ្ចឹងទៅហើយនេះមានសក់មានផ្កាតុបតែងលើក្បាលអញ្ចឹងទៅទីធ្វើដូចនេះយ៉ាងទៅដល់ពេលហែកមកចាដល់ពេលចេញមកវាជាស្គរគ្រាប់សុតហ្មងនៅខាងក្នុងនោះគឺពណ៌សចាសទាំងពីរនេះបងប្អូនមើលចេះឃើញទេនេះហែកមកស្មោងវាហ្នឹងមានប្រមាណគ្រាប់មើលមិញហែកញ៉ាំអស់មួយគ្រាប់ហ៎2 4 6ណា6កុំឲ្យច្រឡំឆ្មា6 8 10 11 12 13 14ភ
្នុងមួយស្បោហ្នឹងមាន15គ្រាប់ព្រោះរាប់ទៅឃើញ14ហើយខ្ញុំបានក្នុងហ្នឹងវាសុកាឡាបងប្អូននេះខ្ញុំចង់ខំបងប្អូនមើលណាឥឡូវខ្ញុំខំបែកទេបងប្អូនសុំទោសហោះបងប្អូនណានេះសុកាឡាវានៅខាងក្នុងខាងក្រៅគឺស្ករចាយីហាញ់ម៉ាំងហាននេះជនជាតិជប៉ុនក៏ជួយចាត់ធ្វើអីផ្លែផ្លែបោកយកលុយយើងយ៉ាងស្រួលតាមពិតស្បោងគេមានគំនូរយើងមើលទៅដូចតែឈ្ងុយបើគេសូកូឡាបងប្អូនណាមាន15គ្រាប់ជនជាតិជប៉ុនក៏ជួយចាត់ធ្វើអីផ្លែផ្លែអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនចូលចិត្តនៅវីដេអូហ្នឹងហើយខ្ញុំនឹងថតវីដេអូណាចម្លែកចម្លែកដែលខ្ញុំឃើញនៅប្រទេសជប៉ុនមើលទៅវារឿងចម្លែកខ្ញុំថតឲ្យបងប្អូនដឹងទៀតណាអញ្ចឹងបងប្អូនណាដែលចាប់អារម្មណ៍តាក់ទងនៅប្រទេសជប៉ុនតាក់ចាប់អារម្មណ៍នឹងការធ្វើម្ហូបការថែរក្សាគ្រួសារចាជីវភាពប្រចាំថ្ងៃរបស់ស្ត្រីមេផ្ទះអីហ្នឹងបងប្អូនកុំភ្លេចចុច like page ហើយហ្នឹងshare ចេញចែកបងប្អូនយើងគាត់រៀនចេះហើយបានទួចំណេះដឹងថ្មីថ្មីគួរចូលចិត្តណាឥឡូវកូនខ្ញុំងុយគេណាបងប្អូនខ្ញុំមើលឆ្មានេះមើលអានេះក៏គួរស្អាអានេះឆ្មាឆ្មាបក់ដៃរលួយហ្នឹងឯនេះគេលើកដៃទៅដូចលើអត់ទេមានឆ្មាខ្មៅមានឆ្មាលឿងយ៉ាអាយូមីគប់អីចេញមកឯងមែនណានេះអូអាយូមីចាំដល់ដែរវ៉ាទូសាប់តែបងប្អូនណាមកជប៉ុនកុំភ្លេចណាទិញស្កររក់គ្រាប់ចាផ្ញើជាកាដូអនុស្សាវរីយ៍ឲ្យមិត្តភក្តិបងប្អូនត្រឡប់ទៅស្រុកវិញណានេះមើលសក់គេផ្កាយធ្វើមែនអាពួកនេះចុះយើងគិតថាមើលឃើញជប៉ុនហើយអញ្ចឹងយើងគិតមិនយើងចង់ធ្វើដូចជប៉ុននេះអត់យើងដាក់ជារូបអប្សរារូបអីអញ្ចឹងណារូបអង្គរវត្តរូបអប្សរារូបអីជាសបកអញ្ចឹងទៅចាស្អាតស្អាតទៅហើយយើងធ្វើស្ករគ្រាប់ទៅមិនតែផ្អែមតែមួយមុខឯងមានសុខាឡាមានអីអញ្ចឹងណាចាអញ្ចឹងបាយបាយបងប្អូនខ្ញុំនាំកូនគេងសិនណាបាយបាយយាមីចាបាយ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 អូគេធ្វើបាយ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 អូ hey Luli Pampim Hey Hey Murakami Yumi chan Hey Hey Murakami Yumi chan Yay slang chau a Oi ញុំសំបិទ្ធវីដេអូធ្វើប៉ុណ្ណឹងណាបងប្អូនបាយបាយ